រងចាំការកាត់ក្តីបន្តទៀតដោយការកាត់ក្តីនេះមិនទាន់បានសម្រេចមួយរយភាគរយនៅឡើយទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆានែលខ្ញុំបាទជាទីបញ្ចប់ក្រោយពេលដែលសមាជិកបាននាំខ្លួនលោកអង្គញាកឹកធៀងម្ចាស់ក្លឹបកំសាន្តរកដែលត្រូវបានសមាជិកគេរឹបអូសបានគ្រឿងញៀនចំនួន 50 គីឡូព្រមទាំងបាននាំខ្លួនជនដែលនៅពីក្រោយក្លឹបកំសាន្តនេះត្រូវឲ្យជនជាតិចិនទៅហើយហើ